ពលរដ្ឋ27គ្រួសារស្ម័គ្រចិត្តប្រគល់សម្ពុតហូលផាមួងបុរាណដល់សារមន្ទីរវិញ្ញាណព័ន្ធប្រពៃណីអាស៊ីក្នុងបំណងថែរក្សាវត្ថុបុរាណទុកឲ្យកូនចៅចំនួនក្រោយបានស្គាល់ប្រជាពលរដ្ឋចំនួន27គ្រួសាររស់នៅស្រុកព្រៃកប្បាសនិងទឹកដីខេត្តតាកែវបានស្ម័គ្រចិត្តប្រគល់សមុច្ច័យចំនួន44ដល់ក្រុមការងារសារមន្ទីរវិញ្ញាណព័ន្ធប្រពៃណីអាស៊ីខេត្តសៀមរាបអាជ្ញាធរជាតិអប្សរាបានឲ្យដឹងនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះថាកាលពីពេលថ្មីៗនេះក្រុមការងារសារមន្ទីរវិញ្ញាណភ័ណ្ឌប្រពៃណីអាស៊ីបានធ្វើដំណើរទៅកាន់ស្រុកព្រៃកប្បាសខេត្តតាកែវដើម្បីទទួលសមុច្ច័យសរុបចំនួន44ពីប្រជាពលរដ្ឋយកមករក្សាទុកក្នុងសារមន្ទីរវិញ្ញាណភ័ណ្ឌប្រពៃណីអាស៊ីដើម្បីតាំងបង្ហាញជូនសាធារណជនបានទស្សនានិងសិក្សាស្វែងយល់សមុច្ច័យចំនួន44នោះរួមមានហូលពីដាន3សំពត់ហូល17សំពត់ផាមួងលាត5សំពត់អន្លូញ4អាវផាមួង4អាវហូល5កន្សែងហូលពានាចំនួន2កាបូបហូល2ក្រណាត់ហូល1និងក្រមាសូត្រ1គួរជម្រាបថាសារមន្ទីរវិញ្ញាណព័ន្ធប្រពៃណីអាស៊ីមានលក្ខណៈពិសេសជាងសារមន្ទីរផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាដោយសារសារមន្ទីរនេះមានតាំងបង្ហាញកីតម្បាញមកពីប្រទេសជាច្រើនដូចជាប្រទេសឥណ្ឌាប្រទេសឡាវប្រទេសភូមាដោយឧបករណ៍ទាំងនោះមានលក្ខណៈពិសេសរៀងៗខ្លួនដោយបច្ចេកទេសធ្វើឡើងទៅតាមលក្ខណៈបរិបទនៃបរិស្ថានផ្សេងៗគ្នាសារមន្ទីរវិញ្ញាណភ័ណ្ឌប្រពៃណីអាស៊ីមានទីតាំងស្ថិតនៅភូមិបឹងដូនប៉ាតាមបណ្ដោយផ្លូវ60ម៉ែត្រសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសារមន្ទីរបើកឲ្យសាធារណជនបានចូលទស្សនាចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង 8:30 នាទីព្រឹកដល់ម៉ោង 4 រសៀលក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង